បាទជំរាបសួរលោកលោកស្រីជាទីគោរពជាទីរាប់អានថ្ងៃនេះខ្ញុំសូមចែករំលែកជាភាសាអង់គ្លេសជូនអស់លោកស្រីបាទថ្ងៃនេះយើងលើកយកអំពីពោលទស្សនៈបទតូចមួយ corollary ZP is a field for every prime p ZP the ring of integer modulo p is a field អញ្ចឹងគេថាទស្សនៈបទមួយហ្នឹងគេថា ZP នេះគឺជាដែនឬក៏យើងហៅថាកាយគ្រប់ចំនួនបឋម p ring PZ គឺជា ring នៃចំនួន quadratic modulo p គឺជា field យើងបកស្រាយថាកាលណា p នេះគឺជាប្រាចំនួនបឋមចឹងបក p PZ នេះគឺជា ring នៃចំនួន quadratic modulo p គឺជា field ចឹងយើងបកស្រាយថាបើសិនជាចំនួនបឋមចឹងនាំឲ្យ ring នេះជា field proof ស្រាវបញ្ជាក់ we suppose that it belong to ZP and AB equal to 0 then AB equal to PK for some integer k យើងស្រាវបញ្ជាក់ថាឧបមាថាបើសិនឡើយជាយើងមានសុភ័ព្ទយើងឧបមាថា AP នេះវាជារបស់ ring ZP ហើយផលគុណរបស់វាស្មើនឹង 0 អញ្ចឹងនាំឲ្យយើងបានAB នេះវាស្មើនឹង PK អញ្ចឹងកាលណាវាផលគុណពីស្មើនឹង 0 យើងមានពីបាន PK ចំពោះតម្លៃ K ណាមួយចំនួនK ជាចំនួនតាម integer K អញ្ចឹងតាមទស្សនៈបទ lemma តាមទស្សនៈបទដែរ lemma ទស្សនៈបទហ្នឹងតាមទស្សនៈបទរបស់លោកEuclid អញ្ចឹង P នេះចែកដាច់នឹងអញ្ចឹងយោងតាមទស្សនៈបទហ្នឹងបានន័យថា P ហ្នឹងចែកដាច់នឹង A ផងឬក៏ P ក៏ចែកដាច់នឹង P ដែរនៅក្នុង reset អញ្ចឹងនាំឲ្យយើងបាន A ស្មើ equal to 0 or B equal to 0 អញ្ចឹងអានេះវាជា integral វាជា ring ពិសេសមួយ integral domain នេះក៏ជា ring ដែរបានន័យថា ring ជាបែងវាមិនសូន្យអញ្ចឹងយើងបាននឹង integral domain អញ្ចឹង integral domain អញ្ចឹងគឺវាជា field ហ្នឹងអញ្ចឹងយើងបានអានេះជា field បាត់ហើយអញ្ចឹងយើងបកស្រាយហើយបានន័យថានឹងជា field ព្រោះវាជាកាលណាយើងបានលក្ខខណ្ឌប៉ុណ្ណេះគឺអាហ្នឹងគឺជា integral domain កាលណា integral domain នាំឲ្យយើងបានវាជា field ឧទាហរណ៍ដើម្បីជឿគាត់ទៅលើទីស្ដីបទហ្នឹងអញ្ចឹងយើងមើលឧទាហរណ៍ example Z modulo 3 at join I ដែល I នេះស្មើនឹង I ការ៉េស្មើដក 1 អញ្ចឹងតាមរយៈ I ការ៉េស្មើនឹងដក 1 នេះអញ្ចឹងយើងបកស្រាយនៅនេះយើងហៅថាវាជាអានេះយើងហៅវាថាជាចំនួន Gaussian integer ជាចំនួន quadratic quotient អញ្ចឹងចំនួន quadratic quotient នេះគឺមានតម្រង A បូក B I ដែល A B ជារបស់ Z3 អញ្ចឹងរបស់ Z3 យើងមានភាពដល់ 9 1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 91 92 93 94 95 96 97 98 99 100 101 102 103 104 105 106 107 108 109 110 111 112 113 114 115 116 117 118 119 120 121 122 123 124 125 126 127 128 129 130 131 132 133 134 135 136 137 138 139 140 141 142 143 144 145 146 147 148 149 150 151 152 153 154 155 156 157 158 159 160 161
2 3 4 5 6 7 8 9 3 4 Đấy đi liền á 1 2 3 4 5 6 7 8 9 những bạn mình một tiền hai bạn đi một tiền chẳng dừng liền là muối bột nắng pi phí bột nắng
ពីអាខែនឹងមួយទៀត1 2 3 4 5 6 7 8 9ចឹងមាន9គ្រប់ចឹងយើងបង្កើតតារាងនេះយើងឲ្យឈ្មោះថា multiplication table mode form Z3 ចឹងយើងមានធាតុ9ហ្នឹងយើងវាជាតារាងផលគុណចឹងយើងគុណមកចឹងយើងអត់យកធាតុ0នេះទេធាតុ0នេះយើងមិនយើងលើកយកតែក្រុមនេះទេមករៀបនៅក្នុងតារាងផលគុណអញ្ចឹងយើងរកយកពី1មកយើងយកធាតុនេះមកពង្រាយក្នុងនេះ1 2 i 1 បូក i 2 បូក i 2 i 1 បូក 2i 2 បូក i អញ្ចឹងយើងគុណមកចំនួន1នេះកាលណាគុណនោះវាជាធាតុនៅអញ្ចឹងគុណមកវាខ្លួនឯងបដៅទេអត់មានប្រែប្រួលអញ្ចឹងអាក្រោមនឹងលើមិនក៏ដូចគ្នាចឹងដែរអញ្ចឹងបើសិនណាយើងយក2គុណនឹង2 modulo 3 2គុណនឹង2អញ្ចឹងសំណល់វា2 2គុណនឹង4អញ្ចឹងយើងបាន4ដក3 4ដក3វាស្មើនឹង1អញ្ចឹងកន្លែងនេះ2គុណនឹង2ស្មើ4ដក3សល់1អញ្ចឹងយើងគុណមក2គុណនេះមកយើងបាន2 2 អានេះគុណមក 2i នៅដដែលអញ្ចឹងនេះគុណមក2 2ដក4សំណល់សល់1នេះគុណនឹង1មក 2i ដដែលអញ្ចឹងយើងបានតារាងមកប៉ុណ្ណាជួរដេកគុណអញ្ចឹងជួរដេកត្រូវនឹងជួរដេកប៉ុណ្ណាអញ្ចឹងបានន័យថានៅក្នុងនេះគឺវាស្ថិតនៅក្នុងរីកអញ្ចឹងអាក្រោមមកអាលើនេះគឺវាដូចអាលើដែរប៉ុន្តែគ្រាន់តែវាលំដាប់វាខុសគ្នានេះលំដាប់វាដេញដូចអាលើប៉ុន្តែនេះវាចាប់2វាចាប់ដេញពី2ទៅពី2មកដល់នេះ i វាចាប់ដេញពី i មក i រហូតមកដល់មកអញ្ចឹងខាងនេះ i បូក1នេះ i បូក1ដែរអញ្ចឹងអានេះធាតុរបស់វាអញ្ចឹងយើងបានលក្ខណៈមួយសួរថាចុះបើយើងយកអានេះយើងមកគុណអានេះយ៉ាងម៉េចដែរអញ្ចឹងយើងប្រើលក្ខណៈ a បូក b តម្លើងការ៉េស្មើ a ការ៉េបូក 2ab បូក b ការ៉េអញ្ចឹងយើងពលាតមកបានប្រមាណមួយអញ្ចឹង i ការ៉េអញ្ចឹង i ការ៉េមួយនេះវាស្មើនឹង i ការ៉េនេះស្មើ i ការ៉េអញ្ចឹងយើងបានស្មើនឹង 2i អញ្ចឹងកន្លែងធាតុនេះគឺវាស្មើនឹង 2i អញ្ចឹងនេះគុណនេះស្មើ 2i អញ្ចឹងយើងមើលចុះនេះគុណនេះវិញយ៉ាងម៉េចដែរនេះគុណមួយនេះគឺវាស្មើនឹង1នេះស្មើ1អញ្ចឹងយើងគុណពលាតមក4អញ្ចឹងអានេះដល់1 3អញ្ចឹងនេះ4 4អញ្ចឹងអានេះ3ដោយសារវា modulo 3អញ្ចឹង3នេះគឺស្មើ0 3ស្មើ0 4ដក3 4ដក3វាស្មើនឹង1ស្មើនឹង4ដក3ស្មើនឹង1 1គុណនឹងi ស្មើនឹង i អញ្ចឹងកន្លែងនេះស្មើនឹង i អញ្ចឹងកន្លែងនេះស្មើ i នេះ2នេះស្មើនឹង i អញ្ចឹងអានេះដូចគ្នាយើងគុណពលាតធម្មតាមកគុណពលាតនេះយើងស្មើប៉ុណ្ណេះអញ្ចឹងអានេះ2អានេះ2 1អានេះ3អញ្ចឹងកន្លែង3នេះគឺ0អញ្ចឹងស្មើ1អញ្ចឹងអានេះ2នេះ 2i ណា 2i នេះ 2i គុណនឹង i នេះគឺស្មើនឹង1បាទសូមអរគុណសូមជម្រាបលា